Nè mô tát sập hẹ của vẹn tao a re hà tao sama sambuddhassa. Nè mô tát sập hẹ của vẹn tao a re hà tao sama sambuddhassa. Nè mô tát sập hẹ của vẹn tao a re hà tao sama sambuddhassa. Nhom prang som lơ cầm bong Anjali ក្រាបនមស្ការចំពោះគុណព្រះរតនត្រ័យដែលជារតនៈដ៏ដងឧត្តមប្រសើរខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំកណាលោកម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមានក្នុងទីនេះជាទីគោរពសក្ការៈសូមក្រាបថ្វាយបង្គំចំពោះកណាលោកម្ចាស់ដែលបានស្ដាប់ឮនៅសំឡេងពធក្នុងវេលាពេលនេះផងដែរ ចម្រើនពរដោយសេចក្តីស្រឡាញ់រាប់អានដែលជ្រាលជ្រៅចំពោះញាតិញោមប្រុសស្រីទាំងអស់ពិសេសអិសរាធិបតីដែលថ្ងៃនេះលោកមានផតមានសំណាងណាស់ដោយក្រុមគ្រួសាររបស់លោកក្នុងនោះគឺមានលោកស្រីយឹមសរមដែលត្រូវជាម្ដាយរបស់កូនប្រុសនាមទូចលក្ខណានិងលោក ហនភាពលោកស្រីភក់សំអាតដែលត្រូវជាអាណាព្យាបាលរបស់កូនស្រីនាមភាពចិន្តាបានចាត់ចែងរៀបចំឲ្យមាននៅពិធីសិរីសួស្តីអពាហៈពិភាហមង្គលការរវាងកូនប្រុសទូចលក្ខណានិងកូនស្រីភាពចិន្តាក្នុងទីនេះប្រហែលជាញាតិញោមកណាគុណចាស់ ពិសេសគឺអ្នកដែលបានតាមដានសម្ដាប់តាមរយៈវត្ថុក៏ហាក់ដូចជាមានការងឿងឆ្ងល់ថាពិធីអាពាហ៍ពិពាហ៍ចុះហេតុអ្វីក៏មានការសម្ដែងពធទេសនាតាមពិតទៅដូចជាលោកគ្រូអាចារ្យលោកបានមានប្រសាសន៍ពីខាងដើមពិសេសគឺលោកម្ចាស់តាដែលត្រូវជាញាតិជាមិត្តបានមានសេរដីកាហើយជា ការរក្សាក៏ដូចជាការដង្កង់ដង្កើងទៅពីព្រោះជាសេរីសួស្តីជ័យមង្គលវិបុលសុខប្រព្រឹត្តទៅដោយសារតែយើងមាននៅថ្ងៃនេះដោយសារតែគុណោបការៈរបស់លោកអ្នកដែលមានគុណនឹងហើយញាតិញោមស្រីប្រុសពិសេសគឺថាសូមចម្រើនពរកូនស្រីកូនប្រុសនឹងហើយកូនប្រុសសម្បុររៀងមិនសូវជ្រះទៅយេណាហ្នឹងហើយ តែម៉ែនោះជ្រះស្អាតដែរតែល្មមនេះសម្បុរខ្មែរណាកូនស្រីដែលជាភរិយាក៏សំរុំប្រព្រឹត្តទៅដោយការស្រឡាញ់យោគយល់អធិស្ឋានបានជាភរិយាស្វាមីចុងផ្ដើមទំនប់បំរុងទៅដោយល្អយ៉ាងណាតាមពិតទៅថ្ងៃសេរីថ្ងៃមង្គលនេះយើងមានប្រវត្តិតាំងអំពីការដែលព្រះដ៏មានពភាក ព្រះអង្គគង់ធរមាននៅនោះគឺថាយើងឃើញមានវត្តមានរបស់ព្រះអង្គបានជាងទៅសូត្រស្វាធ្យាយសម្ដែងជាឱវាទដល់កូនប្រុសកូនស្រីពិសេសគឺប្អូនរបស់ព្រះអង្គផ្ទាល់គឺប្រព្រឹត្តទៅដោយសេចក្តីរីករាយជ្រះថ្លាប្រកបដោយសេរីប្រកបដោយមង្គលអញ្ចឹងក្នុងនាមអាណាព្យាបាលណាញាតិញោមស្រីប្រុសទាំងឡាយថ្ងៃនេះ យើងពិតជារីករាយសប្បាយណាស់ពីព្រោះតួនាទីដែលព្រះអរហង្គសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ប្រកាសសម្ដែងព្រះអង្គបានលើកឡើងមកនោះគឺថាជារឿងមួយដែលយើងគួរឲ្យចាប់អារម្មណ៍ណាស់ពិសេសគឺតួនាទីរបស់ម្ដាយឪពុកនោះមានប៉ុន្មានតួនាទីរបស់កូនចំពោះម្ដាយឪពុកនោះមានប៉ុន្មានតួនាទី គ្រូបាអាចារ្យកូនសិស្សសម្រាប់គ្រូនោះមានប្រមាណតួនាទីចវាយនាយចំពោះកម្មករនោះមានប្រមាណតួនាទីកម្មករចំពោះកូនចៅចំពោះអ្នកនៅក្រោមអាវាតនោះមានប្រមាណតួនាទីភរិយាចំពោះស្វាមីនោះមានប្រមាណតួនាទីស្វាមីចំពោះភរិយានោះមានប្រមាណហើយតួនាទីសម្រាប់សាមណៈព្រាហ្មណ៍ចំពោះបរិស័ទនោះមានប្រមាណតួនាទីបរិស័ទសម្រាប់សាមណៈព្រាហ្មណ៍នោះមានប្រមាណ ឥឡូវថ្ងៃនេះបងទាំងពីរគឺថាហៅបងចឹងចោះប្រហែលជាចាស់ជាងអាត្មាហើយទៅទៅណាបងលក្ខណាឯឈ្មោះមើលស្រីចឹងហើយនឹងបងចន្ទាណាបានរៀបសំគុំអាពាហ៍ពិពាហ៍
ប្រព្រឹត្តទៅជាសេរីប្រព្រឹត្តទៅជាមង្គលចូលយើងទាំងអស់គ្នាចងចាំថាទម្រាំទាំងមានថ្ងៃនេះគឺពុំមែនជាហេតុពុំមែនជាទីងាយប្រព្រឹត្តទៅដោយមិនមានហេតុដតីនោះគឺអត់ទេរឿងអ្វីអ្វីនៅលើលោកនេះសុទ្ធតែមានហេតុមានបច្ច័យទាំងអស់មានអ្វីអ្វីជាគ្រឿងចាត់ចែងទំនុកបំរុងមកសំល្មមឲ្យយើងបានគ្នាជាប្តីបានគ្នាជាប្រពន្ធជាភរិយាស្វាមីនោះគឺដោយសារតែពីជាតិកន្លងមកឬក៏ជាតិណាមកហ្នឹងធ្លាប់មានឧបនិស្ស័យជាប្តីជាប្រពន្ធដល់ទៅមកដល់ជាតិហ្នឹងបានធ្វើសេចក្តីស្និទ្ធស្នាលឬក៏បានប្រស្រ័យតាក់ទងជួបគ្នាទៅក៏បានគ្នាជាប្តីជាប្រពន្ធទៀតអញ្ចឹងទៅប៉ុន្តែអ្វីដែលគួរឲ្យសំខាន់ត្រង់ថាព្រះពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងថាដែលអាចបានគ្នាជាប្តីប្រពន្ធបានដោយការឈប់នេះអញ្ចឹងញាតិញោមឃើញការឈប់នេះណាការឈប់ដែលប្រគេនលោកបំបញ្ញមិញអញ្ចឹងនេះណាការឈប់នេះយើងមើលទៅយើងដឹងតែទិញពីផ្សារមកទេប៉ុន្តែព្រះអង្គប្រៀបធៀបថាអ្នកដែលបានគ្នាជាស្វាមីភរិយាប្រៀបដូចជាផ្កាឈូកនឹងអញ្ចឹងណែផ្កាឈូកនេះដែលអាចដុះចេញជាផ្កាឈូកនឹងបានអាស្រ័យទៅដោយហេតុ2ប្រការអ្នកខ្លះចាស់ហើយអាយុច្រើនហើយប៉ុន្តែអត់ដឹងទេប៉ុន្តែអាត្មាសិក្សាទៅឃើញព្រះអង្គសម្ដែងថាអ្នកដែលបានគ្នាជាស្វាមីភរិយានឹងគឺអាស្រ័យហេតុទាំងឡាយ2ប្រការការពីជាតិកន្លងទៅធ្លាប់ជាប្តីជាប្រពន្ធហើយបានមកដល់ជាតិនេះឃើញគ្នាឮសំឡេងគ្នាបានស្គាល់គ្នាក៏អាស្រ័យទៅជាប្តីជាប្រពន្ធតែមិនតែស្អាតដូចបងទាំងពីរអីចឹងឯណាខ្លះរូបមើលតែមើលមិនយល់ពីការមុខនោះវាចទៅហើយកទីកទឿអញ្ចឹងទៅស្រាប់តែចេះយកធ្វើប្តីធ្វើប្រពន្ធកើតដែរមើលទៅយើងក៏មិនតែយើងឃើញទៅវាចង់ខ្លាចទៅហើយមែនទេញ៉ាំញ៉ាំស្រាប់តែគេនោះស្រឡាញ់បាសដៃបាសជើងស្រឡាញ់បាសដៃបាសជើងចង់និយាយថាលំអុកម៉ែលំអុកឪទាញម៉ែទាញឪបាសដៃបាសជើងទៅតដឹងនោះណាប្រមាណក៏យកដែរប្រមាណក៏ឲ្យដែរបើហើយដល់ទៅហេតុហ្នឹងវាមិនគឺអ្វីដទៃហើយខ្លះមិនមែនជារឿងធម្មតាទេស្រឡាញ់ដល់ទៅចោលទៀតដល់មើលដល់ម៉ែឪប្រាប់កូនអើយអាមួយនោះមិនកើតទេណាកុំសោះកូនហើយកុំឲ្យសោះតែមែនតែណាវិចប្រវិចប្រុចបងលក្ខណៈបងចន្ទាមែនតែបាននៅរៀបអាពាហ៍ពិពាហ៍ដូចយើងអញ្ចឹងណាវិចប្រវិចណាប្រុចចោលម៉ែចោលឪកូនមួយកូនពីរបាននិវត្តមកដល់មាតុភូមិប្រទេសវិញក៏សែនព្រានរៀបការទៅធ្វើមិនអង្គខ្លាយជាបាយហើយនាំគ្នាស៊ីទៅម៉ែឪនោះនៅតែអីទៀតបាយឆៅក៏ដោយបាយរិចក៏ដោយចេះនាំគ្នាហូបនាំគ្នាទៅណាខ្វះទេណាមើលហើយដោយហេតុទាំងឡាយ2ប្រការពីជាតិមុនធ្លាប់ជាប្តីប្រពន្ធជាតិនេះក៏អាស្រ័យទៅជាប្តីជាប្រពន្ធហើយការឈប់នឹងដែលអាចដុសចេញមកបានក៏អាស្រ័យហេតុទាំងឡាយ2ដែរណាទី1គឺអាស្រ័យទៅដោយទឹកណាញាតិញោមណាទី1គឺអាស្រ័យទៅដោយទឹកការឈប់ហ្នឹងណាហ្នឹងហើយទី1គឺអាស្រ័យទៅដោយទឹកទី1គឺអាស្រ័យទៅឧតកាំងហ្នឹងគឺទឹកការឈប់ហ្នឹងទី2អាស្រ័យទៅដោយកាលឡើងគឺភក់ការឈប់ហ្នឹងបើមានតែទឹកអត់ភក់ក៏មិនអាចដុសបានដែរហើយបើមានតែភក់អត់ទឹកការឈប់ក៏មិនអាចដុសបានដែរណាញាតិញោមសម្បូរមាសអើយណែអាស្រ័យទៅដោយហេតុ2ណាបងលក្ខណៈបងចន្ទាអាស្រ័យទៅដោយឧតកាំងហ្នឹងគឺទឹកកាលឡើងហ្នឹងគឺភក់បើសិនបើមានតែទឹកអត់ភក់ការឈប់ក៏មិនអាចដុសបានបើមានតែភក់អត់ទឹកការឈប់ក៏មិនអាចដុសបានដែរញាតិញោមមើលឲ្យតែកន្លែងណាមានការឈប់ដុសគឺត្រូវតែមានភក់តែហ្មងទឹកហ្នឹងគឺត្រូវតែមានភក់តែហ្មងអញ្ចឹងបានគេថាការឈប់អើយដុសចេញពីភក់នោះណាតែវាមិនជាប់មកនៅក្លិននៃភក់មកទេវាជាប់មកនៅក្លិនប្រខែឈ្ងុយឈ្ងប់គួរដល់ការបូជាបរតនត្រ័យទៅវិញយ៉ាងណាណែសុភមង្គលរវាងក្រុមគ្រួសារជាភរិយាជាស្វាមីហ្នឹងណាអាស្រ័យទៅដោយហេតុអតីតនោះផងអាស្រ័យទៅដោយហេតុក្នុងបច្ចុប្បន្ននោះផងហ
ហើយបើមិនមានហេតុជាគ្រឿងតាក់ទងទេកណាគុណចាស់ញាតិញោមស្រីប្រុសទាំងឡាយអត់អាចដើម្បីងាយបានគ្នាទេណាខ្លះខំដែរម៉ែនោះក៏ខំផងអីផងតែមិនស្រឡាញ់មិនពេញចិត្តនៅជាមួយគ្នាមានតែសុខសប្បាយឯណាពីព្រោះអ្នកដែលអាចដើម្បីឲ្យកូនប្រុសស្រីនៅជាមួយបានមិនមែនអាស្រ័យទៅដោយការបង្ខិតបង្ខំឲ្យយកទៅតកាហើយវាស្រឡាញ់គ្នាហើយប្រយ័ត្នថ្ងៃការខ្លួនឯងទៅប៉ុន្តែដល់ទៅញាតិញោមស្រីប្រុសទាំងឡាយមើលគេពិនិត្យទៅលើអីខ្លះទី1គឺពិនិត្យទៅលើចិត្តនិងចិត្តតើគេស្រឡាញ់យើងប្រមាណភាគរយយើងស្រឡាញ់គេប្រមាណភាគរយទី2ពិនិត្យទៅលើសុខភាពហើយបើឈឺក្អករហូតលបែងតាំងពីនៅកំឡោះកំមុំហើយរោគមិនឈប់ទេនៅជាមួយគ្នាក៏គ្មានសុភមង្គលដែរទី3សម្លឹងទៅមើលទ្រព្យសម្បត្តិមុខរបរការងារថាតើគេមានមុខរបរអីការងារអីអាចចិញ្ចឹមខ្លួនយើងរស់ទេទី4អាស្រ័យទៅដោយអាណាព្យាបាលទាំងសងខាងនេះតើព្រមល្មមអាចទទួលយកបានទេបើសិនបើខំប្រឹងស្រឡាញ់គ្នាណាពីរនាក់ហ្នឹងលុយក៏មានសុខភាពក៏ល្អតែបើម៉ែឪមិនត្រូវគ្នាទេមុននឹងក្រោយគឺមានបញ្ហាអញ្ចឹងមកហើយបើសិនណាបើស្រឡាញ់គ្នាហើយណាមានទ្រព្យមានសម្បត្តិហើយសុខភាពយើងក៏ល្អម៉ែឪទាំងសងខាងយល់ព្រមប៉ុន្តែបើសង្គមមិនទទួលស្គាល់ក៏មិនអាចដែរមិនទេញាតិញោមឧទាហរណ៍ថាបងលក្ខិណាហ្នឹងគាត់អាយុ40ចឹងចុះឧទាហរណ៍ណាកុំខឹងហើយបងចន្ទានេះអាយុ5 10ស្អាតនោះស្អាតឃើញចឹងទៅមកពីបរទេសថ្មីឃើញស្អាតអញ្ចឹងក៏ស្រឡាញ់តដឹងទៅម៉ែឪនេះឃើញដុល្លារឃើញលុយអញ្ចឹងទៅបិទភ្នែកបិទច្រមុះទៅកាយវាទៅសុខភាពកូននឹងក៏មានស្រឡាញ់គ្នាហ្នឹងក៏កូននឹងស្រឡាញ់គ្នាហើយលុយកាក់នឹងក៏មានម៉ែឪនឹងក៏យល់ព្រមប៉ុន្តែប្រសិនណាបើសង្គមមិនឲ្យតម្លៃសង្គមអត់ទទួលស្គាល់ពេលដែលអ្នកឯងហ៊ានរៀបអាពាហ៍ពិពាហ៍គឺអ្នកឯងក្បត់ជាមួយនឹងច្បាប់របស់ជាតិអានឹងអត់មានសុភមង្គលទេណាញាតិញោមណាយើងញោមមើលសម្លឹងមើលឲ្យគ្រប់គ្នាតាទី1គឺត្រូវស្រឡាញ់គ្នាតែចិត្តនឹងចិត្តតែអានឹងវាផ្ដើមចេញបន្តិចម្ដងអាត្មាមិនស៊ីជម្រៅអីទេតែគ្រាន់តែទាញជាទស្សនៈហើយសម្ដែងទៅក្នុងឱកាសអាពាហ៍ពិពាហ៍នេះក៏សម្ដែងដូចជាមនុស្សទូទៅចាក់ផ្សាយទៅចម្លែកតាពិសេសអ្នកមានកូនប្រុសស្រីទាំងឡាយហ្នឹងក៏យកស្ដាប់ពិចារណាទៅកុំទៅបង្ខំកូនបង្ខំចៅកូនប្រុសស្រីក៏ដូចគ្នាបើម៉ែឪសម្លឹងមើលល្អហើយក៏គួរតែពិនិត្យមើលដើម្បីឲ្យយោគយល់គ្នាអញ្ចឹងយ៉ាងណាឥឡូវនេះសម្រាប់បងទាំងពីរគេបើខ្វះខាតចំណុចណាទាំងចិត្តនិងចិត្តក្តីអ្វីណាប៉ុន្តែយើងបានមកក្រាបក្បាលដល់កន្ទេលហើយបំពេញតួនាទីជាកូនបំពេញតួនាទីជាអ្នកដែលមាននៅកាតព្វកិច្ចដ៏សំខាន់ណាពីព្រោះម៉ែឪមានតួនាទីសំខាន់5ប្រការញាតិញោមស្រីប្រុសទាំងឡាយទី1គឺម៉ែឪគឺមានតួនាទីហាមកូនកុំឲ្យធ្វើអាក្រក់ទី2ហាមថាដឹកនាំកូនឲ្យធ្វើល្អទី3ឲ្យកូនសិក្សារៀនសូត្រទី4រៀបចំកូនឲ្យមានគូសកលទី5ចែកមរតកឲ្យដល់កូននេះឥឡូវហ្នឹងកំពុងតែឲ្យរៀបអាពាហ៍ពិពាហ៍ហើយចែកមរតកឲ្យហ្នឹងកំពុងតែចែកហ្នឹងបងលក្ខណៈបងចន្ទាចែកគឺមរតកដ៏សំខាន់អាត្មាចេតនឹកឃើញកោតសរសើរម្ដាយឪពុកដែលលោករៀបចំឲ្យមានជាពិធីនឹងឡើងក្នុងឱកាសត្រង់ថាដើម្បីឲ្យកូនចៅប្រុសស្រីទាំងឡាយលោកបានសិក្សាលោកបានស្វែងយល់លោកបានពិចារណាណាកុំឲ្យទាស់ចិត្តកុំឲ្យទាស់អធិស្ឋានដោយប្រការណាណានឹកឃើញទៅហើយអាត្មាក៏សួរម្ដាយដែរថាចុះបលោកទៅទេសអីអញ្ចឹងតែកូនគេមិនសប្បាយចិត្តអីហ្នឹងតែគាត់ក៏និយាយដែរថាមិនអីទេកូនគាត់សប្បាយរីករាយទេហើយក៏ចង់បានកម្មវិធីនឹងដែរដាក់ម៉ោងដាក់ពេលអីចឹងណាប៉ុន្តែយ៉ាងណាណែចង់
ជាការដឹកនាំក៏ដូចជាការចូលរួមមកទាំងអស់គ្នាពិសេសក៏ដោយសារតែអ្នកបួសមិនមានចំណងចំនួនអីចងដៃអាពាហ៍ពិពាហ៍ទេណាដុល្លារទុកឲ្យញោមនោះលួយច្រើនមើលទៅមានពេជ្រអីពាក់ជ្រែកកនឹងទៅជូនទៅអាត្មាមាននៅមរតកគឺធម្មទានហ្នឹងដើម្បីជាការជម្រាបចែកជូនហើយក៏ជាការចូលរួមជាមួយនឹងកូនប្រុសស្រីទាំងឡាយណាអ្វីត្បិតតែយើងការរៀបអាពាហ៍ពិពាហ៍វាបំពេញទៅនៅក្នុងចំណងនៃលោភៈចិត្តប៉ុន្តែទោះបីជាយ៉ាងណាក៏សូមឲ្យយើងបានសុខសប្បាយរីករាយទៅដោយល្អមនុស្សយើងបងទាំងពីរហើយយើងតាមតែសង្កេតពិនិត្យអាត្មាបច្ចុប្បន្នប៉ុណ្ណឹងហើយភួលរត់ទៅសាមហើយហ្នឹងឆ្នាំថ្មីចូលមកហ្នឹងវាគៀកហើយហ្នឹងនឹកឃើញគេការមើលទៅរោងការនឹកទៅសារគេតែញញោអត់ទេនិយាយដោយស្មោះត្រង់ឯនេះសំដែងសូមបើកបេះដូងនៅសម្បួរមាសចុះពិសេសបើកបេះដូងសម្រាប់បងទាំងពីរហ្នឹងនឹកឃើញគេការនឹកទៅសារគេតាទៅសារថាជាការលួចសួរគេដែរថាកូនកំឡោះហ្នឹងអាយុប៉ុន្មានគេប្រាប់ថា26កូនស្រីនឹង21នឹកឃើញទៅសារគេទៅស្រុកកំណើតឃើញមិត្តភ័ក្តិអីគេការមានកូនមានអី2-3នាក់អីគេមកអួតតិចចឹងណាអ្នកធ្លាប់ដើរអ្នកធ្លាប់ងូតទឹកភ្លៀងជាមួយរត់លេងជាមួយឥឡូវគេការគេអីទៅហើយប្អូនក្មួយតូចក្រោយការដែលយើងមកបួសនោះមិនទាន់ចេះស្លៀកខោផងនោះនៅដល់ឥឡូវគេការមានកូនអីមកអញ្ចឹងទៅនឹកឃើញថាយីគិតទៅណោះអញអាយុប៉ុណ្ណឹងហើយមានអារម្មណ៍មួយថាប្រសិនបើបានរៀបការដោយគេនឹងមិនដឹងជារស់ស៊ីអីទេមើលទៅនឹកឃើញអញ្ចឹងណាធ្វើមិនចាំគេរស់ទេព្រោះបើពិតតែមែនតែនទៅវាពិបាកណាស់ការចិញ្ចឹមជីវិតក្នុងណាត្រូវប្រកបរបររកទទួលទានអីអញ្ចឹងទៅជួនកាលក៏ដំណើរលេងប្រាប់ញាតិញោមអញ្ចឹងទៅខ្លះក៏គេថាដឹកគុណហើយតបកូលមួយវាចេះតែរកដួលហើយបើពីរទៅវាជួយទប់គ្នានិយាយមួយយ៉ាងទៅតែញាតិញោមគេថាមួយអញ្ចឹងបើមួយឆ្កុយអញ្ចឹងទៅវាអាចខ្យល់មកវាដួលតែបើពីរទប់គ្នាទៅវាអាចគួរសមម្យ៉ាងទៀតឥឡូវបើយើងនៅម្នាក់ឯងរកបានមួយខែ250000 300000ចុះបានមកហូបតែម្នាក់ឯងក៏រស់ចុះបើមានគ្នាទៅម្នាក់គេបាន250000ដែរយើងមកបាន250000ដែរទៅវាបាន500000ណាហើយយើងស៊ីទិញធម្មតាត្រីនឹងស្អីអ្វីហ្នឹងថែមទៅបន្តិចទៅវាបាន2នាក់បាត់តាតែអញ្ចឹងទៅមួយយ៉ាងដែរប៉ុន្តែក៏មិនហ៊ានដែរនិយាយដោយស្មោះត្រង់រងថ្ងៃអត់ទាន់មានអារម្មណ៍កូនចិត្តអីមួយថាសឹកនោះសោះបងលក្ខណៈបងចិន្តាព្រោះនឹកឃើញថារងថ្ងៃសបាយហ្នឹងគេសុំបើកបេះដូងមុខការកលាបទាំងពីរថោនេះចុះគឺនឹកឃើញថាយើងធ្វើជាមនុស្សមិនមែនជាមនុស្សកំ pl ែងទេមិនមែនជាតារាកំ pl ែងហើយក៏មិនមែនជាតារាសម្ដែងPressy boy, pressy girl ឬក៏អ្នកចម្រៀងឬក៏អ្វីអត់ទេប៉ុន្តែពេលដែលទៅជួបញាតិញោមតាមខេត្តទីកន្លែងណាមើលទៅគាត់ដូចគាត់រីករាយជាមួយនឹងយើងហើយនឹកគិតថាប្រសិនបើចំណិចចមាទៅលាចាកសិក្ខាបទទៅម្លោះសំបើដោយបងលក្ខណៈអីតិចទៀតទៅគេនៅឃុំក្រុងហើយគេមិនឲ្យយើងលហេរហូតទេហ្នឹងហើយទៅណាគេតែគេតាក់តងទៅណាយូរម៉េះមិនអញ្ចឹងបងមានត្រៀមចិត្តនៅនោះហ្នឹងហើយដល់អញ្ចឹងនឹកឃើញថាដូចជាបានប្រយោជន៍ច្រើនជាងណាពិសេសនឹកឃើញលោកយាយចាស់ទៀតហើយគាត់ចង់ឃើញនៅឮទៅសំឡេងអញ្ចឹងចង់ឃើញមុខចង់ឃើញចង់ឮសំឡេងដល់ផ្ទាល់ហើយយាយខ្លះគាត់រំភើបគាត់ពេកទៅរហូតដល់អូយបានជួបហើយបានឃើញមុខនៃគុណតាមមីក្រូមីក្រូញោមមើលឃើញមួយមុខមនុស្សហើយរហូតដល់ញាតិញោមខ្លះចង់បានទៅទេសនាតែលុយតិចអត់ហ៊ានមុននៃគុណទេលុយតិចណាខ្លាចនៃគុណមិននិមន្តទៅហើយអាត្មាក៏សូមយកឱកាសនេះផ្ដាំផ្ញើហើយបងលក្ខណៈបងចិន្តារៀងចាប់ជើងទៅយាយប៉ុន្តែ
ก็สมประนามพญาธาญาติโยมมันบัดเกิดเรื่องถวิกาเรื่องลุยเรื่องกะไอนังเตบัญญัติโยมจังสดับจังเอาไว้นะก็ญาติโยมอาจนิมนต์บานง่ายจัดสำคัญเอาตำเบียนเปตำเนน่าอัดเกิดเรื่องนังเตกธาสายสัตย์ชิดาคลาระบญาติโยมคล้ายบองละกนาบองจันดานะญาติโยมคล้ายมนหอยนั่งลือแต่ใจนาใจเต้เห็นบนลงไปเนาะสวยทมนะเต้มาประทานไปญาติโยมเหมือเต้มานั่งเห็นปรับตรองเอปรับทำมนโลกสกสายรวยหายก็ดอกบ้านดังตามปัตตาติสูแมนแตนก็ทันลุยทมมาทันลุยเมียนทมไม่ลุยปปั้นตะเนียเต้เมียนทมเต้ท่านใดก็ทาไตรจำนายชราอันเตญาติโยมกงเกิดจังเนี่ยไปแซ่โดยขนมไทยนังอาตมาก็สบายริกเรียเตยจีมวยหนังโกนใจให้ไปแซ่คืนตึกมุกโกนกับลองโกนกับมอมโลหะโดยจีสบายริกเรียเตยหนังขนมไทยอ่ะปีหายสบายริกเรียเตยจีมวยหนังทอมบรัวสบายริกเรียเตยจีมวยหนังอาวาดให้กรอนตะโกนเจเลิกในปนังโกนเจรุมตุ้มสเพียบเรียบซาปนังเจี๊ยเจี๊ยมาได้เจี๊ยเจี๊ยปกนงก็ปงแต่ยำขนมปูสบายจัดนะนั่นสบายจัดนะบานเคยยืงไว้แต่เธอละอแมนสำนักแต่เลอสมบอลเลยนะบองจันดาก็โลซางสมบอลไอ้ไทม์ลุยไอ้อนงกาเตนะไปโปรกิธารุกซอละอเลี้ยงกัวสลันในใจละอจัดกำนัดเจียมันอยู่บนมานรุกเจรียไอจัดละอเจียมันจะห่อรุกซอละอเลี้ยงกัวสลันเมื่อปันได้วิจัยเนี่ยละอจัดโน่วันเวละอมาละอแต่รุกน้องใบเจทเวอร์มาหบเจทเวอร์มันโยนเย็ดมันโยนมัดแต่เล่นแต่เอามาได้ปกดองตะกงดมันนายเจเวอร์ไว้ละอภาษาเตละอแต่รุกเตนั่นละอแต่รุกละอแต่คนเต้มันจะตีละอภาษาเต้นั่นมันจะตีกอบมันจะตีกัวลายจังกนาคนจ้าหยัดโยมใส่ปอต่างลายพิเศษคือบานลงมาจากตาลงเมียนใจนักกราบกบาดอกันเตประพฤติเวในอำเภอจิกองกามหากศลคือท่าสมัยเตยตามแบบยากาเวในพิธีในขนมเปนี้โกนปลอกใส่ต่างลายขยมประกาศนาพมามันบานลำใบเมียนบอดปีเศร้าเตลสกได้ซอกสกได้จำรานในกรมครัวซาเตปันตายเอาแต่เปียท่าจำนองเมียนในท่าคือไตรแต่ยังเมียนในจำนอยแต่ยังไตรสายหายปีโปรจำนองได้จำนองเอาไว้นั้นจีชัวในลุยกะปันตายสำคัญจีอัดแต่ไหนคือกิจองแต่งปีนั่งไอเอาในจีมวยคเนียเอาซกสบายเตยริเรยให้มันแนบเพราะมันแนบใส่มันแนบทำไมมันแนบซ้อมันแนบเนยเตะให้ไหนมันแนบเนยเตะให้หนอให้สลับแต่มันเนยจุ่มคเนียเตยสร้างได้เอาไว้ในจีสเปียมังกรจังสำคัญนะบองแหลกนากระไดบองจันนากระไดไปโปรแหลกนาแปรฐานเนกรุบแหลกเนละอภาษาไอจันนานั่งแปรแต่เนกดเนกูเนปิจารณาจังเตอชมัวก็สัตตังแต่หล่อรุกสมัติกุลสมัตินี่ก็สัตตังแต่หล่อไปอย่างนั้นยืงโจปปรดยกยลหลับจีไซสันดอกปรปันในระเวียงคเนียหนึ่งคเนียในซาแต่เคยเพียบลมมาอย่างนังหายบ้านจีปปดบองแหลกนาบองชันดาปองสมได้ตุกในขนมปไตรไปดอกเพียดอกปมบุญปองสมได้อย่างปีสังเกลิกะโสดญาติโยมปรบเตยจมพูตัวเดตีปะไดปรบเตยจมพูตัวเดตีปะปนปีโปเมียนนักคลังกาจมวยคเนียนในจมวยคเนียระโหดดาวสเตอร์แต่สลับเรียงคลวนหายปันตายมันบานดังมันบานเชียบปีตัวเดตีไอโนเตน่ะคือท่าขนมเนียมจิตสมาไม่บองแหลกกันนะคือท่าขนมเนียมเยิงจิตสมาไม่นิ่งปปดปองเอาขนมเนียมจิตสมาไม่ประกาศตีมวยคือเตยเจเลิกต่างกลางแพะเดียเอาบานเป็นมุกเป็นมวดน่ะมันแมนขนมตีจมพูมกปนเตยตีกลายมกในเย็นเจนในเย็นจอเตยปะอับจอปะอับล้างมันแมนเตยเตยเลิกต่างกลางนะแพะเดียคือท่า
ជាស្រីមាននៅអរិយាបថមាននៅកម្លាំងកំហែងទុនខ្សោយទៅប្រទៅយ៉ាងណាកម្លាំងកំហែងប៉ុន្តែសន្តានចិត្តគឺពឹងផ្អែកហើយទាំងស្រុងអាស្រ័យទៅលើស្វាមីហើយបើស្វាមីលោកចេះលើកដង្កើងនោះក៏រីករាយសប្បាយពិសេសពេលមានពោះមានពងនោះណាកាន់តែនៅចិត្តកាន់តែបាននៅសេចក្តីសុខដើរលេងយប់ប្រលប់អីយ៉ាងណាត្រូវមានគំនិតនឹកឃើញថាប្រពន្ធត្រូវការឲ្យតម្លៃពីយើងត្រូវការភាពកក់ក្ដៅដង្កងដង្កើងទៅដោយល្អប្រពៃណាគឺថាត្រូវនឹកឃើញនៅគុណតម្លៃនេះពិសេសមិត្តភក្តិខ្លែមរៈអីយើងមានអាពាហ៍ពិពាហ៍ហើយមានចំណងហើយអាចកាត់បន្ថយអ្នកណានាំមកនៅភាពអន្តរាយកាត់បន្ថយទៅអ្នកណាមើលតែវាយប្រពន្ធច្រើនឆ្លោះប្រពន្ធច្រើនកុំខ្សែគប់អីមុននឹងក្រោយយើងគង់តែយកគំរូតាមអ្នកនោះខានទេដោយគេដំណើរពីអ្នកខឹងប្រពន្ធចង់លែងប្រពន្ធណោះខឹងណាប្រពន្ធនឹងដល់នឹងទៅមិនទៅពិភាក្សាជាមួយមិត្តភក្តិនោះទៅលែងប្រពន្ធហើយដែរដល់អញ្ចឹងវិភាសាទៅមានអីមានលែងក៏លែងល្អប៉ុន្តែយ៉ាងណាថ្ងៃសេរីថ្ងៃមង្គលមិនគួរនិយាយអញ្ចឹងប៉ុន្តែយើងគួរឲ្យដឹងទៅយើងវាចាណាកុំឲ្យម្ដាយឪពុកតាំងទ្រង់ដល់ពីព្រោះតាហើយនឹងចាំមើលហើយអរិយាបថទាំងវើកាយវិការយ៉ាងណាដល់ទៅប្រការទី2ព្រះតមានប្រភេទអរហន្តសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងស្វាមីទាំងឡាយលោកគុំក៏បីប្រមាថមើងងាយភរិយារបស់លោកឡើយណាត្រូវឲ្យតម្លៃទោះបីជាយ៉ាងណាគឺត្រូវឲ្យតម្លៃទៅដោយល្អប្រការទី3ស្វាមីទាំងឡាយក៏បីមិនប្រព្រឹត្តក្បត់ចិត្តភរិយានេះគឺជារឿងសំខាន់ដែរពីព្រោះការក្បត់ចិត្តប្រព្រឹត្តទៅនាំឲ្យមាននៃសេចក្តីទុក្ខណាស់ដើមចេកអាចដើម្បីដុតមនុស្សឲ្យស្លាប់នឹងឯងឲ្យឆេះទៅនៅសល់តែឆ្អឹងប៉ុន្តែនៅពេលដែលប្រពន្ធលោកប្រចាំគឺរមែងត្រូវអោបទៅនៅដើមចេកនោះអាចដើម្បីស្លោកបានភ្លើងប្រចាំនឹងខឹងខ្លាំងក្រៃលែងណាស់បើភរិយាលោកមានចិត្តសន្តោសលោកយល់ធម៌យល់អាមិនសូវជាប្រមាណទេណាបើលោកមិនយល់ធម៌យល់អាទេលោកអើយមិនមែនជារឿងមួយងាយទេណាហើយដល់ទៅប្រការទី4ណាស្វាមីក៏បីមាននៅភាពជាឥស្សរៈឲ្យប្រគល់ទៅឲ្យដល់ភរិយាភាពជាធំណារឿងអ្វីណាមួយចំនួនប្រព្រឹត្តទៅជាការគិតគូរក្តីអ្វីទាំងអស់ក្តីគឺត្រូវឲ្យតម្លៃណាឲ្យតម្លៃស្ត្រីនឹងផងពិសេសទុកដាក់លុយកាក់អីនេះក៏ជារឿងដែលសំខាន់ណាស់ពីព្រោះមានទុកស្រីប្តីកាន់លុយមិនប្រមាណទេញោមសំខាន់ណាស់ទុកស្រីប្តីអត់លុយអានោះមិនសំខាន់មែនទេរឿងមានលុយនរណាកាន់មិនទៅសំខាន់ទេដល់ទៅប្រការទី5ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាជាតិជាស្វាមីក៏បីទិញនៅគ្រឿងឥស្សរៈណាទិញនៅគ្រឿងប្រដាប់រាងកាយឲ្យទៅដល់ភរិយាប្រហែលអញ្ចឹងមែនទេយ៉ាងមើលទៅលោកតាញាតិញោមលោកគ្រូអាចារ្យភរិយានឹងចង់បានណាស់ល្អប្រសើរប្តីខ្លះមិនយល់មិនហើយមានប្តីឲ្យចង់ធ្វើខ្លួនឲ្យពីណាស្រឡាញ់ទៀតប៉ុន្តែជាតិជាស្រីអញ្ចឹងឯងនឹងស្រឡាញ់រូបឆោមលោមពណ៌ល្អល្អះទៅបើទោះបីទៅបួសជាភិក្ខុនីហើយនឹងក៏នៅតែចង់ស្អាតចង់ល្អក៏មានដែរណាតែអញ្ចឹងបងលក្ខណៈប្រឹងរយមែនតែគេទីអីឲ្យគេនឹងទៅតែកុំឲ្យទីធំពេកណាមកល្មមអញ្ចឹងទៅតាមពិតស្អាតល្អក្រៃលែងជាងគ្រឿងអលង្ការប្រដាប់តាក់តៃរាងកាយគឺខន្តីធម៌អំណត់អត់ធន់ហ្នឹងក៏ជារឿងមួយដ៏ល្អណារៀបរាប់ត្រួសចំពោះភរិយាគឺក៏បីជាអ្នកដែលមានតួនាទីប្រការទី1គឺត្រូវចេះចាត់ចែងការងារនៅក្នុងផ្ទះក្រៅផ្ទះឲ្យបានល្អជាតិជាភរិយាប្រសិនបើមិនមាននៅការចាត់ចែងកិច្ចការងារឲ្យបានល្អប្រពៃទុកដាក់ទាំងខ្លួនប្រាណទុកដាក់ទាំងសម្លៀកបំពាក់ទ្រព្យសម្បត្តិដែលប្តីរកបានបើទេគេហៅស្រីកជើធ្លុះណាបើទោះបីជាចៅមនុស្សខំជញ្ជាត់បណ្ណាបើនាងជាស្រីកជើធ្លុះពុំអាចដើម្បីញ៉ាំងទៅនៅប្តីពុំអាចដើម្បីញ៉ាំងទៅនៅតកូលឲ្យម្ដងម្ដងឡើយហើយមួយទៀតភរិយាក៏បីសង្គ្រោះញាតិទាំងពីរខាង
ទាំងខាងខ្លួនឯងទាំងខាងអ្នកដទៃទាំងខាងប្តីនឹងត្រូវសង្គ្រោះណាបងចន្ទាហ្នឹងហើយមិនមែនបានតែមកពុបម៉ែឪឯងដល់ម៉ែឪខាងប្តីនោះគឺថាដូចជារៀងតាំងយ៉ាងហ្នឹងណាដល់ម៉ែឪឯងធ្វើបុណ្យម្ដង$500 1000ដល់តែម៉ែឪខាងកូនភាសាម៉ែឪខាងប្តីធ្វើបុណ្យម្ដងចូលតែ100មុខដូចមិនសូវរីកមិនចឹងអាហ្នឹងអត់ទេហើយខាងតឡងក៏យល់ដែរអ្នកបងប្រុសលោកនៅតែម្ដាយទេណាម្ដាយមួយណាក្រោយហ្នឹងហ្នឹងហើយមិននៅតែម្ដាយទេសង្គ្រោះចិញ្ចឹមទៅដោយល្អណាហើយហ្នឹងជារឿងដែលញាតិញោមទាំងឡាយមើលព្រះអង្គសម្ដែងយ៉ាងច្បាស់អញ្ចឹងមានទៅប្រមាណនឹងយល់អីណាហើយដល់ទៅប្រការទី3ព្រះអង្គសម្ដែងថាស្វាមីភរិយាមិនក៏បីប្រព្រឹត្តក្បត់ចិត្តស្វាមីទេនឹងជារឿងដែលសំខាន់ណាស់មនុស្សយើងមិនថាតែស្រីមិនថាតែប្រុសទេរឿងក្បត់ចិត្តនេះយូរទៅអាចដើម្បីជាការធុញទ្រាន់ដោយសភាពនៃចិត្តសន្តាននឹងបណ្ដាយ៉ាងណាត្រូវប្រកាន់ក្រមសីលធម៌នឹងឲ្យបានល្អមួយទៀតភរិយាក៏បីសិក្សាថាអាត្មាអញត្រូវថែរក្សាទ្រព្យដែលប្តីរបស់អញរកបានមកឲ្យបានល្អហ្នឹងហើយរកបានមកត្រូវទុកដាក់ទៅឲ្យបានល្អឲ្យបានប្រពៃដើម្បីមិនជាទីនាំមកនៅភាពរង្គៀសធ្វើអ្វីត្រូវពិគ្រោះពិភាក្សាពីព្រោះអ្នកដែលរកមកនោះគឺរឿងដែលសំខាន់ប្រការទី5ភរិយាកុំជាមនុស្សខ្ជិលណាស់ត្រូវជាមនុស្សឧស្សាហ៍ត្រូវជាមនុស្សឆ្លៀសប៉ុន្តែភរិយាឥឡូវប្តីប្រពន្ធឥឡូវគេរកជាមួយតែគ្នាហ្នឹងណាប្តីក៏រកប្រពន្ធក៏រកប៉ុន្តែយ៉ាងណាភរិយាគឺថាកាលណាបើលោកមិនចេះរៀបចំទុកដាក់ក្រុមគ្រួសារទេលោករកមកបានប្រមាណក៏មិនអាចដើម្បីមាននៅសេចក្តីសុខពេកដែររឿងហ្នឹងវាអញ្ចឹងណាអញ្ចឹងហើយក៏គ្រាន់តែទាញជាទេសនៈពុទ្ធសាសនាហើយមួយទៀតប្រការដែលសំខាន់នោះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាទី1ស្វាមីភរិយាត្រូវមានសច្ចៈស្មោះត្រង់រវាងគ្នានឹងគ្នាទៀងត្រង់រវាងគ្នានឹងគ្នាកុំប្រព្រឹត្តនៅអំពើក្បត់ចិត្តឡើយផាត់ក្បត់ប្រព្រឹត្តទៅនៅអំពើអ្វីមិនគប្បីពីព្រោះអ្នកដែលស្រឡាញ់គ្នាបានតែដំបូងចុងក្រោយឡើងមិនស្រឡាញ់គ្នាបុគ្គលហ្នឹងគេហៅថាស្រឡាញ់គ្នាគឺបរិភពអំពៅពីគល់ទៅចុងញាតិញោមស្គាល់អំពៅទេលោកគ្រូអាចារ្យបងលក្ខណៈបងចន្ទាស្គាល់អំពៅទេណាអំពៅហ្នឹងការពីគល់ហ្នឹងវាផ្អែមណាស់ដល់ទៅដល់មកដល់ចុងវាសាបឆឹងបងលក្ខណៈតែយ៉ាងណាមនុស្សយើងដំបងស្រឡាញ់គ្នាណាប្រហែលពាន់ក៏ព្រមដែរប៉ុន្តែដល់មកដល់ចុងក្រោយចេះហែទឹកបដ ாய் មកដល់ចុងបើតែដល់ទៅអ្នកដែលចេះស្រឡាញ់គ្នាបានល្អកាន់តែស្រឡាញ់ទៅនៅនឹងឯងគេហៅថាអ្នកដែលបរិភពអំពៅពីចុងមកគល់មុនដំបូងមិនសូវផ្អែមល្អោកល្អើនទេតែក្រោយទៅកាន់តែល្អោកល្អើនណាហើយទី2ត្រូវមានខន្តីគឺសេចក្តីអំណត់អត់ធន់ភរិយាស្វាមីណាក៏ដោយបើមិនមានសេចក្តីអំណត់អត់ធន់ទេមិនងាយទេអត់ធន់តាំងពីការរស់នៅអត់ធន់តាំងពីពាក្យសម្ដីពិសេសពាក្យសម្ដីហ្នឹងហ្មងស្រីញ៉ែតហើយបងចន្ទាហើយបងលក្ខណៈហ្នឹងហើយចាំមើលត្រៀមតិចណាហ្នឹងហើយមនុស្សហ្នឹងយើងក៏អញ្ចឹងទាំងពាក្យសម្ដីអត់ធន់ទៀតមនុស្សបើអត់ចេះអត់ធន់ទៀតអន់ជាងស្មៅទៀតស្មៅដុសកដាលវាលអត់ងាប់ទេកាន់តែល្អមនុស្សយើងតែកណ្ណាអត់ចេះអត់ធន់អន់ជាងស្មៅអន់ជាងអ្វីទាំងអស់អញ្ចឹងត្រូវចេះអំណត់អត់ធន់ជាមួយនឹងរឿងរ៉ាវណាអ្វីក៏ដោយណាកុំចេះតែខឹងក្រោតងាយណាកុំចេះតែខឹងក្រោតងាយគ្រប់ហេតុគ្រប់រឿងទាំងអស់ត្រូវតែមានហេតុផលសួរនាំប្រព្រឹត្តទៅសពតែគ្រប់ប្រការដើម្បីរកហេតុផលញាតិញោមបកណាគុណចាស់គ្រប់ព្រះអង្គខ្ញុំបកណាអាត្មាសម្ដែងនេះមិនមែនផ្ដោតទៅលើបងទាំងពីរទេគ្រាន់តែថាលើកឲ្យយើងទស្សនៈទូទៅថាមនុស្សតកាលណាអត់មានអត់ធន់ហើយគឺមិនល្អមិនប្រសើរទេណាហើយដល់ទៅប្រការទី3ត្រូវមាននៅកតញ្ញតាធម៌គឺត្រូវមាននៅការដឹងគុណរវាងគ្នានឹងគ្នាណាប្រពន្ធលោកបានបុគ្គល
លោកបានចាត់ចែងរៀបចំអ្វីដើម្បីយើងជាបាយជាទឹកនោះគឺលោកមានគុណចំពោះយើងស្វាមីទៅស្វែងរកខាងក្រៅមកទំនប់បំរុងភរិយាលោកមានគុណចំពោះយើងហើយដន្លងនឹងក៏ដូចគ្នាដែររឿងរ៉ាវអ្វីណាកុំចេះតែចេញយៈចេញហ៊ីណាហ្នឹងហើយចេញតែរឿងល្អចេញតែរឿងប្រសើរកាយកប់ត្រឡប់ជន់កូនយើងហ្នឹងហើយវាមិនមែនដូចបន់ហើយទៅទូទាត់ឲ្យគេទៅរួចទេឥឡូវទូទាត់ឲ្យគេហើយនៅម្នាក់នៅផ្ទះយើងទៀតចឹងហើយត្រូវអាសូរអធិស្ឋានចឹងទៅជាកូនជាចៅយ៉ាងណាណាបានសុខបានចម្រើនក៏អាត្មារីករាយសប្បាយទៅជាមួយពីព្រោះនឹកឃើញថាអ្នកដែលបានគ្នាជាស្វាមីភរិយានឹងគឺដែលកោតសរសើរនឹងត្រង់ថាអ្នកនឹងលោកហ៊ានបងលក្ខណៈបងចន្ទាពីព្រោះអ្នកនឹងឯងកំពុងតែចូលសមរភូមិប្រយុទ្ធញាតិញោមមើលបងលក្ខណៈបងចន្ទាប្រយុទ្ធអីគេប្រយុទ្ធនឹងរឿងអត់ឃ្លានកាលមុនយើងពោះតែមួយអត់អីស៊ីអត់អីហូបបងលក្ខណៈទៅបួសបានបងចន្ទាចេះតែនៅជាមួយម៉ែហូបឲ្យហូបឲ្យចុកឲ្យសាប់មានប្តីមានប្រពន្ធនៅជាមួយប្តីប្រពន្ធនឹងស្អីទេមិនចឹងតែមិនថាយ៉ាងម៉េចក៏យើងខ្មាស់ខ្លួនឯងដែរប៉ុន្តែដូចជាយើងធ្វើសង្គ្រាមមើលសង្គ្រាមជាមួយបាយជាមួយនឹងភាពអត់ឃ្លានសង្គ្រាមជាមួយនឹងពាក្យសម្ដីសង្គ្រាមជាមួយនឹងទឹកមុខសង្គ្រាមជាមួយនឹងញាតិមិត្តជិតឆ្ងាយណាហើយអញ្ចឹងបានកោតសរសើរអ្នករៀបការនឹងហ៊ានណាពីអ្នកនឹងហ៊ានណាតែហ៊ានយ៉ាងណាមានអាណាព្យាបាលទៅដោយល្អពិសេសនេះគឺរកឃើញហើយថាថ្ងៃអាពាហ៍ពិពាហ៍បានរៀបចំចាត់ចែងនៅទស្សនៈនិងគំនិតផ្ដាល់នេះគឺជារឿងមួយដ៏ប្រពៃហើយខ្ញុំប្រកាសណាអាត្មាណាលោកប្អូននេះមិនមានអីចងដៃទេមានតែប៉ុណ្្នឹងឯងណាអញ្ចឹងគឺថាគ្រាន់តែចងដៃទៅដោយល្អថាទី1ត្រូវមានសច្ចៈទី2ត្រូវមានខន្តីទី3ត្រូវមានកតញ្ញូសច្ចៈខន្តីកតញ្ញូសច្ចៈទៀងត្រង់ខន្តីអត់ធន់កតញ្ញូដឹងគុណសច្ចៈទៀងត្រង់ខន្តីអត់ធន់កតញ្ញូដឹងគុណ3ប្រការនឹងឯងគឺជារឿងមួយដ៏ប្រសើររួមជាមួយទៅនឹងតួនាទីទាំងឡាយ5ម្នាក់នោះក៏ជារឿងមួយដ៏សំខាន់ហើយអនុវត្តទៅណាចំណងដៃបានប្រមាណមកក៏ចាប់ចែងរៀបចំចិញ្ចឹមម៉ែចិញ្ចឹមឪឲ្យសពសាទៅការពរជ័យពិសេសណាកុំឧស្សាហ៍ប្តឹងពេកណាប្តឹងម៉ែប្តឹងឪរឿងនេះជារឿងនោះឲ្យលោករស់ជាសុខណាឲ្យលោករស់ជាសុខហើយឲ្យលោករស់ជាការសប្បាយណារឿងរ៉ាវល្មមកុំឲ្យចាញ់ស្មៅណាត្រូវមានអំណត់អត់ធន់ប្រព្រឹត្តទៅដោយល្អប្រពៃសុភមង្គលរមែងមានជាពិតប្រាកដត្រូវព្រឹកឡើងងើបឡើងប្រឹងប្រែងតែអញមានគូហើយណាអញមិនមែននៅតែឯងទៀតទេពាក្យសម្ដីរបស់អញត្រូវតែប្រយ័ត្ននៅម្នាក់ឯងឲ្យប្រយ័ត្នគំនិតនៅជាមួយញាតិមិត្តឲ្យប្រយ័ត្នសម្ដីហើយទង្វើណាអ្វីណាត្រូវរៀងសម្របគ្នាប្រស៊ីគ្នាតិចតម្រាំនៅជាមួយគ្នាដឹងចិត្តគ្នាជួនកាលខុសគ្នារឿងមហូបប្រហុកធំស្អីធំបងលក្ខណៈចិត្តប្រហុករៀងខ្លាំងទៅបងចន្ទាមិនសូវចូលចិត្តប្រហុកអញ្ចឹងក៏គង់តែមានដែរដល់អញ្ចឹងទៅនៅមួយគ្នាមិនសូវឆ្ងាញ់ប៉ុន្តែអាចទៅសារទៅថ្ងៃនេះសឡប្រហុកដូចឆ្ងាញ់ដល់ហើយបានតិចទៀតកាន់តែឆ្ងាញ់អញ្ចឹងប្រពន្ធលោកដឹងហើយប្តីអញចូលចិត្តប្រហុកឲ្យខ្លាំងជាងហ្នឹងដាក់ឲ្យ4ដុំទៀតទៅឆ្ងាញ់បាត់ហើយណាប៉ុន្តែយ៉ាងណាសុភមង្គលប្រព្រឹត្តទៅញាតិញោមប្រឹងណាកសាងសន្សំទៅដោយល្អសិរីសួស្តីសូមឲ្យមានជាពិតប្រកបគ្រប់គ្នាសូមអនុមោទនាណាបញ្ចប់នៅថ្ងៃអាពាហ៍ពិពាហ៍សិរីមង្គលជ័យសិរីភក្តីនៅក្នុងពេលនេះរវាងបងទូចលក្ខណានិងបងភាពចន្ទានេះសូមឲ្យលោកអ្នកទាំងពីរជួបប្រទះសុខសាន្តសិរីសួស្តីជ័យមង្គលរវាងគ្នានឹងគ្នាណារស់នៅខំជែករបូតខំពោតរបេះខ្មោចតលតម្រេះនឹងធ្វើមិនត្រូវទេណាសូមឲ្យបានសុខបានសប្បាយតាំងចិត្តរស់នៅជាសុខម្ដាយឪពុកទាំងអស់គ្នាបានសុខបានចម្រើនតរៀងទៅចឹងធម្មកថាបានរៀបរាប់មានប្រមាណប៉ុណ្ណេះក៏ល្មមតាមសំគួរដល់ការនឹងវេលាអេវ៉ាំង